នៅសុភើចាក់លេខ106ហើយថ្មីលេខ146បាទអញ្ចឹងមកយើងទៀងជាក្រុមបងប្អូនអាចជួយមកទាំងអស់គ្នាបានសុចាំលេខ106នៅតែជាប់ទៅយេស៊ូវបាទថ្មីលេខ146តាមណាដើមពេលតាមណាដើមសៅទៅរយហកមួយបាទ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 ចាក់សភៅថ្មីអើមីបាទចាក់តែសភៅនៅថ្មីអូខេWe'll be right back.
ចង់បានថាគាត់ឲ្យរៀនទីនេះផងអារៀងចាំលោកគ្រូលោកគ្រូអូនបងៗដល់ហើយចាំតែបានមកអូនចាំចាំអញទៅចាចាសួស្ដីសួស្ដីចាបងតែមានដល់ទីនេះមករៀនមកហើយអូនចាំតែឲ្យដាក់ចូលទៅយើងរៀនមកទី3ដល់ថ្ងៃណាI'm not afraid to die.